ហ្នឹងហើយអ្នកគ្នាយើងខានជួបគ្នាយូរខ្លាំងមែនតើហើយនឹងក៏ដូចជាសូមសួស្តីដល់អ្នកទាំងអស់គ្នាអឺដោយសារមួយរយៈហ្នឹងគឺយើងអត់សូវបាននិយាយអឺពីហ្គេមទេហើយភាគច្រើនគឺយើងលេងតែអំពី Roblox ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងគឺឥឡូវនេះគឺខ្ញុំលេងលេង Roblox ទៀតហើយគឺយើងមកលេងហ្គេមបានម្ដងហ្គេមបានហ្នឹងគឺខ្ញុំធ្លាប់លេងតាក់ទងជាមួយគ្នាមកវីដេអូរួចមកហើយនៅក្នុង channel ចាស់របស់ខ្ញុំតែឥឡូវនេះគឺវាគេ ban ចាត់ហើយដែលមិនមែនគេ ban ទេហើយវីដេអូហ្នឹង account ចាស់ខ្ញុំក៏បានផុសអំពីបទចម្រៀងមួយខ្ញុំនិពន្ធមិននិពន្ធទេយកពីគេទេតែសំខាន់គឺខ្ញុំកាត់តកាត់អីខ្លួនឯងដល់បទចម្រៀងហ្នឹងគឺវាឈ្មោះថា72ម៉ោងគឺខ្ញុំធ្វើខ្លួនឯងរយៈពេល2ម៉ោងបាទបាន 100K ជាងតែពេលហើយផុសវីដេអូជាបន្ទាប់ពីអាវីដេអូ72ម៉ោងហ្នឹងគឺគេ ban ចោលបាត់ហើយហ្នឹងគឺយើង sad ខ្លាំងមែនតើអញ្ចឹងវិញយើងបានបង្កើត channel មក Suzuki នេះមួយដើម្បីជួយគ្នានិយាយគ្នាឬក៏លេងហ្គេមឬក៏ vlog អីចឹងទៅហ្នឹងហើយអញ្ចឹងយើងមកមើល stadium យើងសិន stadium របស់ខ្ញុំគឺអត់ស្អាតទេហ្នឹងហើយគឺមិនសូវស្អាតទេយើងសំយើងដើម្បីសន្សំលុយទិញ Harry Kane ហ្នឹងហើយនេះយើងមានខ្សែប្រយុទ្ធគ្រប់គ្រាន់ហើយតែយើងចង់ទិញ Harry Kane ហើយវីដេអូនោះបើអ្នកនរគ្នាឮសំឡេងរៀងខ្លាំងអធ្យាស្រ័យគឺខ្ញុំនិយាយដាក់ម៉ៃចំនួន2ហ្នឹងហើយអញ្ចឹងឥឡូវនេះយើងកុំនិយាយច្រើនយើងចូលមកលេងការប្រកួតយើងជាការប្រកួតទី1ការប្រកួតនោះដែរគឺយើងប៉ះជាមួយនឹង Rai OF ហ្នឹងហើយគឺដឹងក្រុមស្អីទេបាទឈ្មោះចម្លែកចម្លែកខ្លាំងមែនទែនអញ្ចឹងតោះនិយាយច្រើនចូលលេងតែម្ដងទៅឥឡូវនេះខ្ញុំសូមអត្ថាធិប្បាយតែម្ដងទៅបាទ Aurel with Master ហ្នឹងហើយចេញពីកីឡាករដើរចេញពី stadium គេឈរគ្រប់ទិសជាតិគេមិនគ្រប់ទិសជាតិទេគេឈរដើម្បីថត photo នៅក្នុង Rai Aurel វាមានកីឡាករចំនួន11នាក់មានខ្សែប្រយុទ្ធ3ខ្សែបម្រើ4ហើយនិងខ្សែបាពី3ហើយខាងយើងនេះក៏មានកីឡាករល្អៗច្រើនណាស់មែនទែនហ្នឹងហើយតែ skip អឺចេញបាចេញពីឡាវ៉ាមកដល់ជើង Speak Ski ស្អីឈ្មោះធំរ៉ៃបាអានបាន free kick ទៀតហើយ Dele Obele Dembele ដេញបាល់បាទ Dembele ដេញបាល់ជូនឲ្យសាកាសាកាប៉ះឲ្យ Bellingham Bellingham ប៉ះឲ្យ Mbappe Mbappe ស្រូមកឲ្យខុនបាទបានខុនខុនកាប់មួយជូនឲ្យ Bellingham វិញ Bellingham ប៉ះគ្នាមកសាកាសាកាសុទ្ធជើងស្ដាំជើងឆ្វេងជាស្រ័យអត់ចូលទេឥឡូវនេះយើង Mendes Mendes ជូនឲ្យ Mbappe Mbappe ស្រួលត្រង់នេះតែខុសទៅចាប់ចូលវិស័យកាពា Dembele Dembele សុទ្ធអត់កើតទេសេលបាល់បានវិស័យកាពាយើងទាត់ចេញក្រៅបានបាល់ goal kick នឹង Dembele ចេញលេងបាល់លេងបាល់ Dembele អត់បានបាល់ទេ Timber Timber ជួនខុនខុនជួន Mbappe Mbappe សុទ្ធជើស្ដាំលើរបាទីបាត់ទៅហើយចឹងកីឡាកររបស់យើងកាលពីមុនគឺអត់លយទេបាទតែទៅមកហែជាងមួយអាទិត្យខ្ញុំលេងទៅបានកីឡាករល្អអែបអែមែនតើចឹងណាគេខ្ញុំអត់សូវចេះអាប់បែបទេខ្ញុំទៅម្ដងលេងបានផែពីអាទិត្យទេហ្នឹងហើយទៅម្ដងលេងបានផែពីអាទិត្យទេកីឡាករប៉ុណ្ណឹងបាទហើយខ្ញុំមិនដឹងពីរបៀប upgrade ទេបាទកីឡាករប៉ុណ្ណឹងទេទំលេងបានពីអាទិត្យសុទ្ធមួយជើងស្ដាំពី Dembele Bellingham យកមកបាន Bellingham សុទ្ធមួយជើងស្ដាំទូមទីយ៉ាងស្រស់ស្អាតតែម្ដងបាទពីជើងស្ដាំ Bellingham តោះឥឡូវនេះយើងមកមើលរូបភាសាឡើងវិញនេះ Ben អឺ Dembele ទាត់បាល់ត្រូវ Mbappe Bellingham ចាប់បាល់បានសុទ្ធជើងស្ដាំនេះ25.3ម៉ែត្រទៅស្រូ66.6ម៉ាយក្នុងមកលយខ្លាំងមែនតើនេះជើង Bellingham ក៏មួយពងផ្លុកអែមែនតើហ្នឹងហើយដល់នឹងទៅទាំងអស់គ្នា Dembele ឥឡូវវាយ Dembele អើយរត់អត់ទាន់បានទេបាទ Bellingham ទិញបោម៉ាំងបាក់ជើងចោលមួយជូមកឲ្យអា Dembele ស្អាតខ្លាំងមែនទែនត្រង់នេះចូលគ្រាប់បាល់ទី2ពី Dembele ឥឡូវយើងមើលរូបភាសាឡើងវិញ ជូនបាល់មកនេះត្រង់នេះស្អាតខាងមែនតើដែលមកលេទុកបាល់បានសុំជួយឆ្វេងផ្លុកស្អាតខ្លាំងមែនតើហ្នឹងហើយអ្នកនរគ្នាតែឥឡូវអមមកពេលដេញបាល់គុនដេញបាល់ច្រឡំមែនដែរមែនដែរម៉ាំងបាក់ជើងចោលមួយគុនបញ្ជូនមកឲ្យអមពេអមពេប៉ះគ្នាមកឲ្យដេមបេលេដេមបេលេយកបានបានល្អឥឡូវនេះយើងសុំដូរកីឡាករយកដូររ៉ូណាល់ដូចូលជំនួសសាកាវិញសិនយើងក៏មានរ៉ូណាល់ដូដែរអ្នកគ្នាដឹងថៃបានណៃម៉ាគេអត់ព្រមដាក់ចូលនៅក្នុង DLS 26អត់បាទ DL អត់ឃើញមានណៃម៉ាគឺដោយសារណៃម៉ាគឺគេណៃម៉ាគឺគេរបួសហ្នឹងគេអត់ព្រមដាក់ចូលបើណៃម៉ាខានប្រកួតយូរហើយខានយូរមែនតើបាទប្រហែលមួយខែខ្ញុំអត់ដឹងទេឥឡូវនេះចប់តង់ទី1ឥឡូវនេះយើងបានចូលដល់តង់ទី2យើងសុំដូរកីឡាករសិនកីឡាករនេះស៊ូរ៉ាំដូរវិញទៅខុនតោះឥឡូវដេម៉ូលីប៉ះបានមកអើយនេះយើងប៉ះបានមកឲ្យអាលីសុនអាលីសុនប៉ះជើងស្ដាំវិសាខាងមែនតើដល់ជើងអមពេអមពេបញ្ជូម្ដងនេះស៊ូរ៉ាំល្អខ្លាំងមែនតើស៊ូរ៉ាំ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 សូដល់តំបន់គ្រោះថ្នាក់អត់ចូលទៀតបាទលោកព្រះហើយតំបន់គ្រោះថ្នាក់អត់ចូលទៀតឥឡូវនេះរ៉ូណាល់ដូរ៉ូណាល់ដូដូចអាចទេបាទស្ពីគីយូណៃដេម៉េលេខបាល់ Bellingham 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 សុំជួយស្ដាំនេះអត់ចូលទេនិយាយទៅគេធ្វើគេធ្វើអ្នកថានិបាយគឺស្អកកមែនតើខ្ញុំមិនដឹងបាទស្អកកអញ្ចឹងអ្នកនេះច្បាស់ជាឆ្ងល់ណាស់ហេតុអីក៏មានអ្នកថាទីបាយ2 3អញ្ចឹង2 3នាក់អញ្ចឹងបាទគឺដោយសារគេជំនួសកម្លាំងមួយមានមួយហត់មានមួយទៀតជំនួសចឹងនៅបាទគឺដូរវេនគ្នាចាឥឡូវនេះអត់មកពេលស្អាតមែនតើអាដេម៉ូលេដេម៉ូលេប៉ះមកអមពេលេខ14អមពេជាមជើស្ដាំនេះ23ម៉ែត្រម៉ាំងជើស្ដាំ66.3ម៉ាយក្នុង1ម៉ោងបាទទៅអមពេដេញមកស៊ូរ៉ាំដេញមកម្ដងអមពេដេម៉ូលេដេម៉ូលេលឿនខ្លាំងមែនទែនដេម៉ូលេដេម៉ូលេបាឌីល្អមែនទែនលឿនមែនទែនរត់តខ្សែកាពីគេទេតន់បាទតន់ជូនអត់ខុសខុសបាត់ហើយវ៉ាន់ដេវិនវ៉ាន់ដេវិនខ្សែកាពីលឿនមែនទែនបាទលបឿនគេលឿនណាស់វ៉ាន់ដេវិនណាឡើយនេះរ៉ូណាល់ដូដេញបាល់ជូនមកមកឲ្យដេម៉េឡេដេម៉េឡេស្រូមកឲ្យអមពេស្អាតខ្លាំងមែនទែនកន្លែងនេះអមពេចូល4.0តែឥឡូវមកពេលមើលទៅមិនស្តិចមិនតិចកូនគេហៅថាកូន AI ចឹងគេអត់សូវល្អទេបាទម៉ៃយើងដាក់ពីក្រដើម្បីស្រូបសលេងព្រោះអីម៉ៃមួយគ្រាប់គឺវាអត់សូវស្រូបសលេងល្អទេចឹងខ្ញុំមើលយើងដាក់ម៉ៃពីរគ្រាប់វាចិត្តមាត់ទៀតវាស្រូបសលេងប៉ុណ្ណាខ្ញុំអត់ដឹងទេបាទវ៉ាន់ដេវិនឃើញសម្លឹងមើលទូមករ៉ូណាល់ដូរ៉ូណាល់ដូត្រង់នេះប៉េណាទីដែរទេអូអមពេអូយស្ដាយមែនទែនអមពេកន្លែងនេះមួយជើងប៉ះគោលទីឥឡូវនេះ Bellingham ដេញបាល់សម្រុកមកពីខាងរ៉ៃអូរ៉ៃអូរ៉ៃអូឥឡូវនេះដេញបាល់បានល្អមែនទែនស៊ូរ៉ាំពីស៊ូរ៉ាំឥឡូវនេះអមពេអមពេ Bellingham ដេញបាល់រ៉ូណាល់ដូរ៉ូណាល់ដូនេះអត់ប្រយោជន៍មែនអាលីសុនប៉ាំងមកឲ្យស៊ូរ៉ាំស៊ូរ៉ាំប៉ះមកឲ្យដេម៉ាឡេល្អមែនទែនដេម៉ាឡេដេម៉ាឡេសម្រុកទៅសម្លឹងគឺគ្នាគ្នាប៉ះមកឲ្យអេនដ្រេហ្គូម៉េសហ្គូម៉េចូលឡើងមកមើលនេះប៉ះមកឲ្យហ្គូម៉េសប៉ាំងស្អាតមែនទែនហ្គូម៉េសអឺនេះចប់ការប្រកួតគឺ Quidmaster 5 Rayo 0ចប់ទៅដល់90នាទីបូក4កីឡាកររបស់យើង Player of the Match គឺ Delem Dem Pele គេធ្វើសាពះគេអីសិនទៅបាទហើយនេះគឺជាតារាងឈ្មោះ Dembele បានមកគ្រាប់ហាត់ស៊ី3ហើយខ្សែប្រយុទ្ធខាងគេនោះអត់ប្រយោជន៍ goal 0 assist 0ទៀតបាទហើយ Bellingham ក៏បានមួយគ្រាប់ Dembele មួយគ្រាប់ Mbappe 2គ្រាប់ Gomez មួយគ្រាប់សរុប5គ្រាប់អញ្ចឹងជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបើសិនអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like subscribe និង comment ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូនឹងអ្នកទាំងអស់គ្នាអញ្ចឹងជម្រាបលា bye bye.